ជំរាបសួរលោកអ្នកនាងដែលកំពុងទស្សនាកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី23ខែកុម្ភៈឆ្នាំ2018នេះរួមមានចារកម្មអាមេរិកចោទលោកហ៊ុនសែនថាគម្រាមប្រជាធិបតេយ្យដើម្បីបន្តអំណាចគោចរបថាគណៈបកប្រជាជនធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រសិទ្ធិលេចធ្លោជាងគេលោកហ៊ុនសែនស្ដីបន្ទោសមន្ត្រីក្រមអវ៉ាតជុំវិញរឿងបងខ្សាច់នៅខេត្តកោះកុងរួមទាំងព័ត៌មានមួយចំនួនទៀតដែលផ្សាយជូនលោកលាននាងជាបន្តបន្ទាប់យើងខ្ញុំសូមជូនព័ត៌មានពលស្ដាលោកហ៊ុនសែនកាន់តំណែងជានាយករដ្ឋមន្ត្រីជាង30ឆ្នាំហើយលោកថានឹងបន្តគ្រប់គ្រងអំណាចយ៉ាងតិច10ឆ្នាំទៀតបើសិនជាប្រជាពលរដ្ឋនៅតែបោះឆ្នោតគ្រប់គ្រងប៉ុន្តែទីភ្នាក់ងារចារកម្មអាមេរិកបង្ហាញរបាយការណ៍ថាលោកហ៊ុនសែនកំពុងតែគម្រាមកំហែងស្ថាប័នប្រជាធិបតេយ្យដើម្បីគ្រប់គ្រងអំណាចលោកណាតសុភីបរាយការណ៍ព័ត៌មាននេះភ្នាក់ងារចារកម្មរបស់សហរដ្ឋអាមេរិកបានចោទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកំពុងបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដើម្បីបន្តកាន់អំណាចនៅឆ្នាំ2018គណៈបកប្រឆាំងដែលជាដៃគូប្រកួតត្រូវបានរំលាយកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនក្នុងរបាយការណ៍ចំនួន28ទំព័ររបស់ចារកម្មអាមេរិកស្ដីពីការគំរាមកំហែងនៅទូទាំងពិភពលោកចេញផ្សាយកាលពីម្សិលមិញថាលោកហ៊ុនសែននឹងដាក់សម្ពាធស្ថាប័នប្រជាធិបតេយ្យសង្គមស៊ីវិលនិងប្រើប្រាស់ស្ថាប័នរដ្ឋាភិបាលប្រព័ន្ធតុលាការដើម្បីការគាំពារនិងហិង្សានយោបាយដោយថាដើម្បីបន្តដឹកនាំប្រទេសកម្ពុជានៅក្រោយការបោះឆ្នោតឆ្នាំ2018របាយការណ៍នេះបញ្ជាក់ថាយុទ្ធសាស្ត្រនយោបាយលោកហ៊ុនសែនព្យាយាមផ្ដាច់ខ្លួនចេញពីប្រទេសលោកសេរីដើម្បីងាកទៅរកការគ្រប់គ្រងផ្នែកនយោបាយនិងហិរញ្ញវត្ថុពីកុម្មុយនីសចិនអ្នកនាំពាក្យគណបក្សប្រជាជនកម្ពុជាលោកសុកអេសានច្រានចោលរបាយការណ៍របស់សហរដ្ឋអាមេរិកនោះដោយថារដ្ឋាភិបាលដឹកនាំកម្ពុជាស្របតាមច្បាប់និងឆន្ទៈប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យចង់និយាយបែបអវិជ្ជមានឬមួយក៏ចង់បន្តប្រអប់អានឹងខ្ញុំយល់ថាមិនត្រូវទេពីព្រោះនយោបាយរដ្ឋមន្ត្រីកើតចេញពីគណៈបកឆ្នះឆ្នោតអញ្ចឹងគឺការកាន់អំណាចរបស់នយោបាយរដ្ឋមន្ត្រីហ៊ុនសែនមិនមែនជារឿងខុសច្បាប់ទេគឺជារឿងត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់ផងនិងត្រឹមត្រូវទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែលបោះឆ្នោតគ្រប់គ្រងឲ្យគណៈបកប្រជាជនកម្ពុជាជាគណៈបកឆ្នះឆ្នោតអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមាសនេះយល់ថាបើលោកហ៊ុនសែននៅតែបន្តប្រើយុទ្ធសាស្ត្រដឹកនាំប្រទេសដូចបច្ចុប្បន្ននឹងធ្វើឲ្យប៉ះពាល់ដល់ប្រទេសជាតិលើឆាកអន្តរជាតិការបោះឆ្នោតនៅឆ្នាំ2018នឹងអាចស្ថិតនៅក្រោមតែបកតែមួយឯកបកហើយកាលណាតែនៅខាងក្រោមឯកបកហើយគឺការទទួលស្គាល់ពីអន្តរជាតិពិតជាមិនអាចទៅរួចបានហើយបើកាលណាគ្មានការទទួលស្គាល់ពីអន្តរជាតិហើយនោះប្រទេសខ្មែរយើងទោះបីរដ្ឋាភិបាលក៏ថាមិនខ្វល់ក៏ដោយប៉ុន្តែកិត្តិយសរបស់ប្រទេសជាតិវានឹងត្រូវធ្លាក់ទៅតាមនឹងដែរបើយើងដូចយើងគ្រួសារមួយដែលរស់នៅក្នុងភូមិមួយហើយគេអ្នកជិតខាងគេមិនទទួលស្គាល់យើងអានោះវាជាបញ្ហាណាតែនេះយើងអត់ទាន់គិតថាតើយើងត្រូវទទួលរងពីសេដ្ឋកិច្ចឬក៏ពាណិជ្ជកម្មយ៉ាងម៉េចយ៉ាងនេះអត់ទាន់មើលដាក់មុខបានឡើយនេះបាទតាមប្រតិទិនការបោះឆ្នោតថ្នាក់ជាតិនឹងប្រព្រឹត្តទៅនៅចុងខែកក្កដាឆ្នាំ2018ដោយពមៀនវត្តមានអតីតគណៈបក្សសង្គ្រោះជាតិចូលប្រកួតប្រជែងជាមួយគណៈបក្សកាន់អំណាចនោះទេខណៈគណៈបក្សនេះត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនហើយថ្នាក់ដឹកនាំនិងសមាជិក118នាក់របស់គណៈបក្សនេះត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំក្រោយពីរំលាយក៏ចូលបបានយក
កអសនៈសភាទាំង55របស់អតីតបកប្រឆាំងដ៏ធំមួយនេះបែងចែកកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំមុនទៅឲ្យគណៈបកចំនួន5ដែលក្នុងនោះមានគណៈបកហ្វុនស៊ីមប៉ិចទទួលបាន41អសនៈគណៈបកសញ្ជាតិកម្ពុជា2អសនៈនិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចទទួលបាន1អសនៈករណីនេះធ្វើឲ្យសហគមន៍អន្តរជាតិមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងសហភាពអឺរ៉ុបបានថ្កោលទោសចំពោះរដ្ឋាភិបាលកម្ពុជាហើយថាប្រទេសនេះកំពុងឃ្លាតចាកពីគន្លងប្រជាធិបតេយ្យប៉ុន្តែរដ្ឋាភិបាលច្រានចោលការចោទប្រកាន់នេះដោយថាធ្វើស្របតាមច្បាប់និងថាកុំឲ្យបរទេសជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាព័ត៌មានជាតិជាបន្តតកតងទៅនឹងការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានកំណត់រយៈពេល13ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈសម្រាប់ឲ្យគណៈបក4ធ្វើយុទ្ធនាការឃោសនាសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពប៉ុន្តែរយៈពេល13ថ្ងៃដែលជាថ្ងៃបិទបញ្ចប់នៃការឃោសនាគឺមានតែគណៈបកកណ្ដាលអំណាចតែមួយប៉ុណ្ណោះដែលបានធ្វើការឃោសនានៅតាមខេត្តរាជធានីកញ្ញាខណ្ឌលក្ខណាលំអិតព័ត៌មាននេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យដឹងថារយៈពេល13ថ្ងៃនៃយុទ្ធនាការឃោសនាសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនីតិកាលទី4នេះគឺមានតែគណៈបកប្រជាជនកម្ពុជាតែមួយប៉ុណ្ណោះដែលបានធ្វើសកម្មភាពហែក្បួនឃោសនាតាមរាជធានីខេត្តក្នុងសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញផ្សាយកាលពីម្សិលមិញឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាបានបើកយុទ្ធនាការឃោសនាបោះឆ្នោតតាមរាជធានីខេត្តមួយចំនួនមានដូចជាខេត្តស្វាយរៀងខេត្តកំពតខេត្តកំពង់ធំខេត្តព្រៃវែងខេត្តមណ្ឌលគិរីរាជធានីភ្នំពេញនិងខេត្តត្បូងឃ្មុំជាដើមសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាសកម្មភាពឃោសនារបស់គណៈបកកណ្ដាលអំណាចនេះធ្វើឡើងតាមរូបភាពការជួបជុំនិងការផ្សព្វផ្សាយគោលនយោបាយតាមឧបករណ៍បំពងសម្លេងជាដើមអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពធាមានប្រសាសន៍បន្ថែមថាគណៈបកដែលធ្វើសកម្មភាពលេចធ្លោគឺគណៈបកកណ្ដាលអំណាចចំណែកគណៈបកចំនួន3ទៀតគ្រាន់តែធ្វើសកម្មភាពតិចតួចដូចជាចាក់ផ្សាយគោលនយោបាយតាមឧបករណ៍បំពងសម្លេងនៅតាមស្នាក់ការមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការផ្នែកអង្គទេសរបស់អង្គការ Confrere លោកកនសវាន់យល់ឃើញថាគណៈបកប្រជាជនកម្ពុជាទោះបីមិនឃោសនាក៏ទទួលបានសម្លេងគាំទ្រច្រើនដែរព្រោះគណៈបកនេះមានអង្គបោះឆ្នោតជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ច្រើនជាងគេយើងមើលឃើញតែគណៈបកប្រជាជនតែមួយគត់ដែលទទួលបានអសនៈនៅក្នុងព្រឹទ្ធសភាក្រោយពីការរំលាយគណៈបកប្រឆាំងធំមួយនៅកម្ពុជាចោលហ្នឹងអញ្ចឹងដាក់បកផ្សេងៗគឺថាគណៈជាគណៈបកដែលមានឈ្មោះក្នុងការចូលរួមបោះទេប៉ុន្តែលទ្ធផលដែលទទួលបានហ្នឹងគឺថាมันអាចទទួលបានទេលើកលែងតែគេហៅថាមានការសម្ព័ន្ធរួមផ្នែកនយោបាយឬក៏ការសុខសួរអ្វីមួយដែលធ្វើឲ្យគណៈបកផ្សេងមានអសនៈអាហ្នឹងយើងអត់មិនដឹងទេណាឬក៏តែមានការតាក់ទាញយ៉ាងម៉េចយើងមិនដឹងទេប៉ុន្តែជាការពិតគឺថាมันអាចបានទេគណៈបកសង្គ្រោះជាតិដែលទទួលបានសម្លេងគាំទ្រពីប្រជាពលរដ្ឋប្រហែល3លាននាក់នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013នោះត្រូវបានតុលាការកំពូលរំលាយចោលកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ទៅតាមបណ្ដឹងរបស់រដ្ឋាភិបាលបើតាមការកំណត់របស់កើជបយុទ្ធនាការឃោសនាសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនីតិកាលទី4ចាប់ផ្ដើមពីថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈហើយការបោះឆ្នោតប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈនេះគណៈបកដែលចូលរួមប្រគល់ប្រជែងការបោះឆ្នោតប្រសិទ្ធិនេះមានចំនួន4គឺគណៈបកប្រជាជនកម្ពុជាគណៈបកហ៊ុនសំពេញគណៈបកខ្មែររួបរមជាតិនិងគណៈបកយុវជនកម្ពុជាព័ត៌មានតកតងទៅនឹងរឿងបងខ្សាច់នៅខេត្តកោះកុងលោកនាងកាលពីម្សិលមិញលោកហ៊ុនសែនបានស្ដីបន្ទោសទៅមន្ត្រីក្រមអាវាតជុំវិញរឿងបងខ្សាច់និងការរំលោភយកដីក្នុងតំបន់ការពារខេត្តកោះកុងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនម
ន្ត្រីសង្គមស៊ីវិលប្រចាំខេត្តកោះកុងបានសារទៅចំពោះវិធានការរបស់លោកនាយករដ្ឋមន្ត្រីពេលនេះដោយថាករណីនោះបានកើតឡើងយូរឆ្នាំហើយមិនឃើញអាជ្ញាធរមូលដ្ឋានចាត់វិធានការនោះទេលោកខុតសុគន្ធរាយការណ៍ព័ត៌មាននេះអភិបាលខេត្តកោះកុងត្រូវធ្វើការឆ្លើយតបមើលតើយ៉ាងម៉េចរឿងនេះប្រមុខរដ្ឋាភិបាលបានស្ដីបន្ទោសទៅមន្ត្រីនិងក្រសួងពាក់ព័ន្ធដែលលូកថាបានបណ្ដេតបណ្ដោយឲ្យមានការបូមខ្សាញ់និងចាក់ដីលុបតំបន់ការពារក្នុងខេត្តកោះកុងដោយយកធ្វើកម្មសិទ្ធិផ្ទាល់ខ្លួនក្នុងពិធីបិទសន្និសីទជាតិស្ដីពីព្រឹទ្ធភូកម្មអំណាចកាលពីថ្ងៃទី22កុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាទៅរដ្ឋមន្ត្រីក្រសួងទ្រង់ដែនដីលោកជាសភារារដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់និងអភិបាលខេត្តកោះកុងលោកស្រីមិថុនាភូថងចុះពិនិត្យនៅតំបន់ការពារមួយចំនួនក្នុងខេត្តកោះកុងដែលលោកថាកំពុងលេចលឺមានការបូមខ្សាញ់និងចាក់ដីលុបចូលតំបន់កងកាងដើម្បីបង្កើតជាទីក្រុងនៅខេត្តកោះកុងតើមានបញ្ហាហើយឥឡូវឮថាគេបូមដាក់សមុទ្រគេបូមខ្សាច់ដាក់សមុទ្របើកើតទៅជាស្ថានភាពតែចង់ធ្វើទីក្រុងអាហ្នឹងតែណាឲ្យធ្វើសួរមួយអត់ដឹងពីរអត់ដឹងអញ្ចឹងអស់លោកទៅធ្វើអីអានេះជាចំណុចដែលយើងត្រូវនិយាយខ្ញុំមិនដឹងថាតើប្រកាសឬមិនប្រកាសទេព្រោះមានការផ្សាយតាមទូរទស្សន៍មានការផ្សាយចុះតាមកាសែតហើយក៏ប៉ុន្តែមិនទាន់មានការបញ្ជាក់ណាមួយនៅឡើយទេនៅឡើយទេអានឹងភារកិច្ចបើនិយាយពីស្ថាប័នគឺភារកិច្ចរបស់ជាសភារាភារកិច្ចរបស់សាយកម្លហើយមើលអានឹងវាយ៉ាងម៉េចណាវាយ៉ាងម៉េចបានជាហ៊ានទន្ទ្រានយកដីរដ្ឋក្នុងតំបន់ព្រៃកោងកាងដែលត្រូវការពីលោកហ៊ុនសែនស្ដីបន្ទោសទៅមន្ត្រីក្រមអាវាសរបស់ខ្លួននេះធ្វើឡើងបន្ទាប់ពីកាសែតភ្នំពេញប៉ុស្តិ៍ចុះផ្សាយកាលពីថ្ងៃទី22កុម្ភៈថាដីតំបន់ឆ្នេរនិងសហគមន៍ជាង13ហិកតាក្នុងដែនជម្រកសត្វព្រៃពីមកសោមត្រូវបានគេលក់ឲ្យអញ្ញាម្នាក់ដោយមានអាជ្ញាធរមូលដ្ឋានជាអ្នកចុះហត្ថលេខាទទួលស្គាល់មន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តកោះកុងលោកញៀបសំអឿនមានប្រសាសន៍ថាតាមការចុះអង្កេតនិងសេចក្តីរាយការណ៍ពីសហគមន៍គឺមានករណីបូមខ្សាញ់និងរំលោភយកដីតំបន់ការពារពិតមែននិងថារឿងនេះបានកើតឡើងយូរឆ្នាំហើយដូចជានៅតំបន់កោះស្នេជំរកសត្វព្រៃពីមកសោមនិងតំបន់ផ្សេងៗទៀតលោកបន្តថាកន្លងមកសកម្មជនបរិស្ថាននិងសហគមន៍តែងតែរាយការណ៍បញ្ហានេះទៅអាជ្ញាធរពាក់ព័ន្ធឲ្យចុះទប់ស្កាត់ប៉ុន្តែលោកថាអាជ្ញាធរទាំងនោះមិនមានវិធានការទៅលើជនប្រព្រឹត្តនោះទេបែរជាចាត់ការទៅលើអ្នករាយការណ៍ទៅវិញយើងមិនដាល់ឃើញចំណាត់ការរបស់ខេត្តក៏ដូចជាមន្ត្រីជំនាញពាក់ព័ន្ធនឹងចាប់ជនល្មើសមកដាក់ពន្ធនាគារឬអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវទេផ្ទុយទៅវិញមានតែចាប់អ្នកដែលរាយការណ៍អ្នកដែលបញ្ជូនព័ត៌មានហ្នឹងទៅឲ្យអាជ្ញាធររដ្ឋបានដឹងមានតែចាប់ពួកគាត់បំបាក់ស្មារតីបំបាក់ទឹកចិត្តពួកគាត់ទៀតវាផ្ទុយទៅនឹងអនុសាសន៍របស់រដ្ឋាភិបាលដែលខំទទូចឲ្យប្រជាពលរដ្ឋហ្នឹងចូលរួមថែរក្សាបរិស្ថាននៅមូលដ្ឋានហ្នឹងយើងសង្ឃឹមថាចំណាត់ការក៏ដូចជាប្រតិកម្មរបស់រដ្ឋាភិបាលមន្ត្រីជំនាញពាក់ព័ន្ធគួរមានចំណាត់ការឲ្យបានត្រឹមត្រូវបើតាមមន្ត្រីសមាគមអាតហុករូបនេះឲ្យដឹងថាកាលពីឆ្នាំមុនសកម្មជនបរិស្ថាននិងសហគមន៍ប្រមាណ6នាក់ត្រូវបានអាជ្ញាធរខេត្តកោះកុងចាំនិងឃុំខ្លួនក្នុងពន្ធនាគារបន្ទាប់ពីសកម្មជនទាំងនោះចុះថតរូបភាពនិងរាយការណ៍អំពីសកម្មភាពបល្មើសបូមខ្សាញ់និងទន្ទ្រានយកដីខុសច្បាប់ពីសំណាក់មន្ត្រីនិងអាជ្ញាខិលខូចមួយចំនួនសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070-221-132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3
សម្រាប់ព័ត៌មានបတ်យូហ្គាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសម្លេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD សូមទូរស័ព្ទមកកាន់060 412 999ព័ត៌មានជាតិដាច់ដោយឡែកមួយទៀតលោកនៅនាងតាក់ទងទៅនឹងប្រទេសអាឡឺម៉ង់ដែលផ្អាកដល់ទឹកតកាដល់មន្ត្រីជាន់ខ្ពស់កម្ពុជាការចាប់ឃុំខ្លួនលោកកឹមសុខារំលាយគណៈបក្សសង្គ្រោះជាតិបិទប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសនិងគំរាមកំហែងអ្នកខ្លាំមើលសិទ្ធិមនុស្សនោះបានជំរុញឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនាំមុខគេផ្ដាច់ជំនួយដល់កូចូបនិងបន្តគំរាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាខណៈដែលស្ថានភាពនយោបាយមិនទាន់វិលទៅរកស្ថានភាពដើមវិញនោះប្រទេសអាឡឺម៉ង់ពេលនេះបានជួលដំណឹងពីការផ្អាកផ្ដាល់ទឹកធការដល់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជារួមទាំងលោកហ៊ុនសែននិងក្រុមគ្រួសារផងប៉ុន្តែកម្ពុជាថាចំណាត់ការរបស់អាឡឺម៉ង់ជាការមិនឲ្យតម្លៃដល់ប្រព័ន្ធតុលាការនៅកម្ពុជាលោកញឹមសុខនរាយការណ៍បន្ថែមរដ្ឋាភិបាលកម្ពុជាបានបង្ហាញការសោកស្ដាយលីលំនឹងការរិះគន់ការដែលអាឡឺម៉ង់បានសម្រេចចិត្តផ្អាកទឹកធការតាមលក្ខណៈពិសេសដោយសារតែការវិវត្តនយោបាយថ្មីថ្មីនេះថាជាការមើលស្រាលដល់ប្រព័ន្ធច្បាប់នៅកម្ពុជាក្រសួងការបរទេសកម្ពុជាបានឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍ថាស្ថានទូតសាធារណរដ្ឋសហព័ន្ធអាឡឺម៉ង់ប្រចាំកម្ពុជាកាលពីថ្ងៃទី21ខែកុម្ភៈបានជូនដំណឹងស្តីពីការផ្អាកផ្ដល់ទឹកដីការតាមលក្ខណៈពិសេសចំពោះមន្ត្រីកម្ពុជាក្រសួងថាខ្លួនមានការសោកស្ដាយទៅនឹងការសម្រេចចិត្តរបស់អាឡឺម៉ង់នេះដោយថាជាការមើលស្រាលទាំងស្រុងដល់ឯករាជ្យនៃប្រព័ន្ធច្បាប់និងតុលាការរបស់កម្ពុជាកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនតុលាការកំពូលរបស់កម្ពុជាបានប្រកាសរំលាយគណៈបក្សសង្គ្រោះជាតិតាមបណ្ដឹងរបស់រដ្ឋាភិបាលតែចំណាត់ការនេះជំរុញឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនាំមុខគេគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់រដ្ឋាភិបាលកម្ពុជាបើមិនធ្វើឲ្យស្ថានភាពនោះវិលទៅរកស្ថានភាពដើមវិញធានាភាពត្រឹមត្រូវនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅពេលខាងមុខក្រសួងការបរទេសអាឡឺម៉ង់បានប្រាប់វិទ្យុបារាំងថារដ្ឋាភិបាលអាឡឺម៉ង់សម្រេចផ្អាកផ្ដល់ទឹកដីការពិសេសសម្រាប់ដំណើរកំសាន្តឯកជនដល់សមាជិករដ្ឋាភិបាលកម្ពុជាក្នុងនោះរួមមានលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសារផងដែរដើម្បីឆ្លើយតបទៅនឹងវិធានការរបស់រដ្ឋាភិបាលកម្ពុជានាពេលកន្លងមកហើយថារដ្ឋាភិបាលអាឡឺម៉ង់ក៏បាននឹងកំពុងជំរុញឲ្យសហភាពអឺរ៉ុបមានចំណាត់ការណាមួយមកលើរដ្ឋាភិបាលកម្ពុជាផងដែរអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះវិភាគថារបបនយោបាយនៅកម្ពុជាមួយរយៈចុងក្រោយនេះត្រូវបានគេមើលឃើញថាបានដើរចេញពីគន្លងប្រជាធិបតេយ្យបើទោះបីជារដ្ឋាភិបាលខំប្រឹងការពារនិងពន្យល់យ៉ាងណាក៏ដោយលោកថាបរដ្ឋាភិបាលនៅតែប្រកាន់ជំហរតឹងកម្ពុជាជាអ្នកខាតបង់រដ្ឋាភិបាលគាត់ខំអះអាងសម្របសម្រួលពាក្យពេចន៍យ៉ាងម៉េចក៏ដោយប៉ុន្តែអាទៅមើលអាហ្នឹងវាបានមើលឲ្យគេឃើញថាវាដើរផ្ទុយអំពីលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សបាទអញ្ចឹងខ្ញុំគិតថាវាប្រទេសអាឡឺម៉ង់ជាប្រទេសទី2ឬក៏ទី3ហើយដែរដែលបានបង្ហាញនៅប្រតិកម្មជាក់ស្ដែងតែម្ដងមិនមែនគាត់ថាណាហើយបើតាមយើងស្ដាប់ទៅប្រទេសអូស្ត្រាលីអីក៏នឹងអាចត្រូវដើរតាម
តបន្តទៀតនេះជាការព្រួយបារម្ភមួយថាបើស្ថានភាពនយោបាយមិនប្រសើរទេយើងចេះតែលើសោកពាក្យអាក្រក់អាក្រក់ពាក្យអន្តរជាតិមកកាន់តែច្រើនឡើងហើយកិត្តិយសរបស់យើងក៏ចេះតែធ្លាក់ហើយប្រទេសយើងក៏នៅតែក្រជាងគេទៅដែរទោះជាយ៉ាងណាក្រសួងការបរទេសកម្ពុជាអះអាងក្នុងសេចក្តីថ្លែងការណ៍នោះថាបើទោះបីជាមានការសម្រេចចិត្តបែបនេះក៏ដោយក៏កម្ពុជានៅតែតាំងចិត្តឥតងាករីក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយអនុលោមទៅតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាក្នុងការពង្រឹងនីតិរដ្ឋនិងរៀបចំការបោះឆ្នោតសភានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខដោយសេរីយុត្តិធម៌និងមានរបៀបរៀបរយព័ត៌មានជាតិចុងក្រោយលោកនាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញបន្តលើកឡើងជាសំណួរដដែលសារជាថ្មីទៀតថាហេតុអ្វីបានជាមន្ត្រីមួយចំនួនចាំអនុវត្តតែបទបញ្ជារបស់លោកមិនព្រមអនុវត្តច្បាប់ដែលមានស្រាប់នៅក្នុងពិធីបិទសន្និសីទថ្នាក់ជាតិស្ដីពីប្រតិភូកម្មអំណាចទៅថ្នាក់ក្រោមជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកដល់មន្ត្រីនៅតាមក្រសួងនានាឲ្យយកចិត្តទុកដាក់ក្នុងការផ្ទេរអំណាចទៅថ្នាក់ក្រោមជាតិដោយអនុវត្តតាមច្បាប់លោកនាយករដ្ឋមន្ត្រីលើកឡើងថាស្ថាប័នមួយចំនួនមិនទាន់អនុវត្តច្បាប់នៅឡើយទេលោកនាយករដ្ឋមន្ត្រីរំលឹកឡើងថាកាលពីសម័យសង្គ្រាមជាមួយខ្មែរក្រហមចាំបាច់ត្រូវផ្ដល់អំណាចខ្លាំងដល់ថ្នាក់កណ្ដាលប៉ុន្តែលោកឆ្ងល់ថាបច្ចុប្បន្នមានការផ្លាស់ប្ដូរហើយតែមន្ត្រីថ្នាក់ក្រោមមិនព្រមអនុវត្តច្បាប់នៅតែរងចាំបទបញ្ជាក្នុងឱកាសនោះលោកនាយករដ្ឋមន្ត្រីក៏បានរំលឹកឲ្យមន្ត្រីត្រូវអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវរាល់កិច្ចការនានាកុំចាំតែអនុវត្តតាមបទបញ្ជានៅខែកុម្ភៈនេះលោកនាយករដ្ឋមន្ត្រីបានលើកឡើងជាបន្តបន្ទាប់ករណីមិនព្រមអនុវត្តច្បាប់បែរជាចាំអនុវត្តបទបញ្ជាជាពិសេសការលើកឡើងករណីបទល្មើសចរាចរណ៍គឺរថយន្តវែងលើសច្បាប់កំណត់ធ្វើឲ្យខូចផ្លូវនានាមិនមានមន្ត្រីចាត់វិធានការនោះទេលុះដល់លោកចាញ់បញ្ជាទើបមានការអនុវត្តបាទលោកនាងព័ត៌មានជានៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិកម្មវិធីព័ត៌មាន VOD ថ្ងៃនេះមានបទសម្ភាសន៍ស្ដីអំពីតើមានលក្ខខណ្ឌអ្វីខ្លះដែលអាចស្ដាប់សន្ទនាឯកជនតាមទូរស័ព្ទបានលោកពៅមេតាជម្រាបជូនព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីភាពចម្រូងចម្រាសនៃការគ្រប់គ្រងអាវុធនៅសហរដ្ឋអាមេរិកការគ្រប់គ្រងអាវុធដើម្បីធានាពីសុវត្ថិភាពក្នុងការរស់នៅក្នុងសង្គមអាមេរិកកំពុងតែមានការខ្វែងគំនិតគ្នាដោយក្រុមខ្លះចង់ឲ្យមានច្បាប់ហាមនុស្សទូទៅប្រើកាំភ្លើងប៉ុន្តែក្រុមខ្លះទៀតនៅតែទាមទារប្រើប្រាស់កាំភ្លើងការចោទជាបញ្ហាឡើងវិញក្រោយពេលដែលមានហេតុការណ៍បាញ់ប្រហារក្នុងសាលារៀនមួយជាទ្រង់ទ្រាយធំកើតឡើងកាលពីពាក់កណ្ដាលខែកុម្ភៈកាលពីម្សិលមិញលោកដូណាល់ត្រាំបានថ្លែងថាដើម្បីឲ្យតាមសាលារៀនមានសុវត្ថិភាពលោកចង់ឲ្យគ្រូបង្រៀនប្រើប្រាស់កាំភ្លើងដើម្បីឆ្លើយតបឲ្យបានទាន់ពេលនៅពេលដែលមានករណីបាញ់ប្រហារកើតឡើងប៉ុន្តែខាងមតិរបស់គ្រូបង្រៀនបានជំទាស់ដោយថាពួកគេមានសមត្ថភាពបង្រៀនប៉ុន្តែមិនមានសមត្ថភាពក្នុងការការពារសន្តិសុខនោះទេគ្រូបង្រៀនខ្លះចោទសួរថាតើពួកគេត្រូវចូលរួមរៀនការបាញ់បោះឬវិធីសាស្ត្រការពារសន្តិសុខផ្សេងៗមុនចូលបង្រៀនឬយ៉ាងម៉េចនៅក្នុងសភានិងនៅក្នុងស្រទាប់មហាជនអាមេរិកក៏កំពុងមានការខ្វែងគំនិតគ្នាដែរដោយក្រុមខ្លះចង់ឲ្យមានការចេញច្បាប់ហាមប្រើប្រាស់កាំភ្លើងនិងក្រុមខ្លះទៀតពួកគេចង់ប្រើប្រាស់កាំភ្លើងក្នុងការរក្សាការពារសិទ្ធិការពារខ្លួនការជជែកគ្នាពីការប្រើប្រាស់កាំភ្លើងនៅសហរដ្ឋអាមេរិកផុសផុលឡើងវិញបន្ទាប់ពីហេតុការណ៍នៃការបាញ់ប្រហារក្នុងសាលារៀនរដ្ឋនៅក្នុងរដ្ឋ Florida កាលពីថ្ងៃទី15ខែកុម្ភៈ
ដែលបណ្ដាលឲ្យមនុស្សចំនួន17នាក់បានស្លាប់និងជាង40នាក់ផ្សេងទៀតរងរបួសហេតុការណ៍បាញ់ប្រហារនៅថ្ងៃទី15ខែកុម្ភៈនោះគេចាត់ទុកថាជាហេតុការណ៍បាញ់ប្រហារធំបំផុតបន្ទាប់ពីការបាញ់ប្រហារនៅក្នុងសាលារៀនកាលពីឆ្នាំ2012ដែលកាលនោះស្លាប់មនុស្សអស់26នាក់នៅសហរដ្ឋអាមេរិកនៅដើមឆ្នាំ2018នេះមានករណីបាញ់ប្រហារនៅតាមសាលារៀនចំនួន18លើករួចមកហើយដែលករណីខ្លះមានស្លាប់និងករណីខ្លះទៀតមានត្រឹមតែរងរបួសបើគិតចាប់ពីឆ្នាំ2013មកមានករណីបាញ់ប្រហារនៅតាមសាលារៀនចំនួន291ករណីហើយបើគិតក្នុងមួយជុំមួយសប្តាហ៍មានករណីបាញ់ប្រហារនៅតាមសាលារៀនមួយបានកើតឡើងចំណែកព័ត៌មានមួយទៀតតកតងទៅនឹងករណីឃាតកម្មទៅលើបងប្រុសលោកគឹមចុងអ៊ុនស្ត្រីម្នាក់ដែលរងការចោទថាជាឃាតករសម្រាប់លោកគឹមចុងណាមជាបងប្រុសបង្កើតមានម្ដាយផ្សេងគ្នាជាមួយលោកគឹមចុងអ៊ុនបានថ្លែងថានាងបានចាញ់បោកគេដែលបញ្ឆោតឲ្យទៅដើរបាំងកាមេរ៉ាសវត្ថិភាពនៅកន្លែងដែលក្រុមឃាតករធ្វើសកម្មភាពស្ត្រីឈ្មោះស៊ីធីអៃស៊ីយ៉ាស់អាយុ26ឆ្នាំជាជនជាតិឥណ្ឌូនេស៊ីបានថ្លែងប្រាប់តុលាការថាមានមនុស្សនៅពីក្រោយនាងធ្វើសកម្មភាពសម្លាប់លោកគឹមចុងណាមនៅព្រលានយន្តហោះដោយប្រើប្រាស់ថ្នាំពុលលាបទៅលើមុខនិងភ្នែកនេះបើតាមសារព័ត៌មាន BBC ព័ត៌មានអន្តរជាតិចុងក្រោយពីប្រទេសវៀតណាមរបាយការណ៍អាជ្ញាធរវៀតណាមបានបង្ហាញថាគេហទំព័រចំនួន170នៅក្នុងប្រទេសនេះត្រូវបានជន់អនាមឹកលួចយកទៅគ្រប់គ្រងក្នុងអំឡុងចូលឆ្នាំវៀតណាមកាលពីសប្តាហ៍មុនរបាយការណ៍រដ្ឋាភិបាលដែលចុះផ្សាយដោយសារព័ត៌មានវៀតណាមយូបានឲ្យដឹងថាក្នុងចំណោមគេហទំព័រចំនួន170នោះដែលត្រូវបានគេលួចគ្រប់គ្រងគឺមានគេហទំព័ររបស់ស្ថាប័នរដ្ឋចំនួន10អាជ្ញាធរវៀតណាមនៅមិនទាន់បានប្រកាសថាតើក្រុមណាមួយជាអ្នកលួចគ្រប់គ្រងគេហទំព័រទាំងនេះនៅឡើយទេ។កន្លងមកនេះអ្នកនយោបាយបានបង្ហាញសម្លេងសន្ទនាជាលក្ខណៈឯកជនតាមទូរស័ព្ទជាបន្តបន្ទាប់ដើម្បីវាយប្រហារដៃគូប្រជែងរបស់ខ្លួន។អ្នកជំនាញច្បាប់ថាកម្ពុជាមានច្បាប់គ្រប់គ្រាន់ហើយសម្រាប់ដោះស្រាយបញ្ហានេះប៉ុន្តែខ្វះការអនុវត្ត។ចុះបើរឿងនេះនៅតែបន្តកើតមានតើប៉ះពាល់បែបណា?ជាបន្តសូមទស្សនាបទសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងលោកមេធាវីសុកសំអឿនអ្នកជំនាញផ្នែកច្បាប់ល្បីឈ្មោះនៅកម្ពុជាដូចតទៅលោកមេធាវីសំណួរទី1តើការស្ដាប់សកម្មសន្ទនាតាមទូរស័ព្ទឯកជនជាទង្វើត្រឹមត្រូវឬយ៉ាងណាបាទរដ្ឋធម្មនុញ្ញហ្នឹងគឺធានាច្បាស់ពីសិទ្ធិឯកជនរបស់បុគ្គលម្នាក់ម្នាក់ហើយដើម្បីឆ្លើយតបទៅនឹងរដ្ឋធម្មនុញ្ញហ្នឹងរដ្ឋាភិបាលបានធ្វើច្បាប់ដាក់ទណ្ឌកម្មអ្នកដែលលោកស្ដាប់គេទាំងលោកស្ដាប់គេនិយាយឬក៏លោកស្ដាប់តាមទូរស័ព្ទយ៉ាងណាតែបើសិនជាលោកស្ដាប់តាមគេនិយាយគេនិយាយគ្នាយើងទៅលោកស្ដាប់អាហ្នឹងមានចែងក្នុងក្រមព្រំតាន់តែបើលោកស្ដាប់តាមមជ្ឈបាយទូរគមនាគមន៍តាមទូរស័ព្ទតាមអីហ្នឹងអាហ្នឹងគឺមានច្បាប់ស្ដីពីទូរគមនាគមន៍ហើយនៅក្នុងនោះគឺដាក់ទោសយើងរួមក្រមការលួចស្ដាប់ក្តីលួចស្ដាប់តាមទូរស័ព្ទអីបើនិយាយពីទណ្ឌកម្មគឺដូចគ្នាទេគឺពីមួយខែទៅមួយឆ្នាំហើយបទពីនៃពី100,000ទៅ2លានរៀលយ៉ាងណាក៏ប៉ុន្តែនៅក្នុងច្បាប់ទូរគមនាគមន៍គឺគេនិយាយថានឹងត្រូវដំទីទោះបើសិនជាអ្នកថតនោះមិនមែនជាភិក្ខុនៃការសន្ទនាដូច្នេះមានន័យថាម៉េចមានន័យថាបើសិនជាយើងជាភិក្ខុនៃការសន្ទនាយើងអាចថតសម្លេងយើងនិយាយជាមួយអ្នកណាបាន
អត់មានទោះទេមិនសុំទេខ្ញុំសុំថតសិនមិនអត់មានបាច់ទេព្រោះក្នុងច្បាប់នេះគឺគេលើកលែងតែភាគីសន្តានាដូច្នេះបើអ្នកឯងមិនមែនជាភាគីសន្តានាយើងទៅលោបស្ដាប់គេយើងទៅលួចថតគេលួចថតសម្លេងគេអានឹងយើងខុសហើយត្រូវមានទោសតាមច្បាប់ទូរគមនាគមន៍មេត្រា97ហ្នឹងហើយមួយទៀតចុះបើសិនជាអ្នកនោះមិនមែនអ្នកថតសម្លេងទេក៏ប៉ុន្តែគាត់ចូលសម្លេងហ្នឹងយកទៅផ្សព្វផ្សាយនៅក្នុងមេត្រា97ដូចគ្នាគេដាក់គេចែងផងដែរថាត្រូវផ្ដន់ទាទោសដូចគ្នាចំពោះការផ្សព្វផ្សាយខ្លឹមសារនៃការសន្ទនាដោយពុំបានទទួលសិទ្ធិស្របច្បាប់ភាគីណាមួយដូច្នេះបើសិនជាយើងលួចថតបើយើងបានសម្លេងនឹងហើយហើយយើងទៅផ្សព្វផ្សាយបន្តយើងមិនមែនអ្នកថតទេតែយើងផ្សព្វផ្សាយបន្តទៀតដល់អត់មានការអនុញ្ញាតពីភាគីនៃការសន្ទនាទេគឺមានទូដូចគ្នាខ្ញុំចង់បញ្ជាក់ផងដែរថាការថតសម្លេងនេះនៅក្នុងក្រមនីតិវិធីប្រមត្តនចាក់ក្រមស៊ើបអង្កេតប្រសិនបើការស៊ើបអង្កេតនោះឈានដល់ដំណាក់កាលបើការស៊ើបសួរដោយចៅក្រមហើយបើសិនជាត្រឹមតែការស៊ើបអង្កេតដោយនគរបាលដោយខ្លួនឯងទេគឺអត់មានសិទ្ធិថតលួចថតសម្លេងគេទេលោកថតសម្លេងគេទេលោកលុះត្រាតែរឿងក្តីនោះបានបញ្ជូនទៅចៅក្រមស៊ើបសួរហើយចៅក្រមស៊ើបសួរយល់ថាអូមានបទល្មើសប្រមត្តនអក្រក់មកឆំអីកើតឡើងហើយហើយគាត់ចាប់ផ្ដើមបើកការស៊ើបសួរទៅពីនោះចៅក្រមស៊ើបសួរអាចបង្គាប់ឲ្យនគរបាលលោបថតសម្លេងណាមួយបានដូច្នេះវាយើដូច្នេះយើរួមទៅនៅក្នុងមេត្រា97គេលើកលែងដែរបើសិនបើការសន្ទនានោះមានការទទួលសិទ្ធិស្របច្បាប់ពីអាជ្ញាធរធម្មនុរូបគេថាយ៉ាងណាហើយបើយើងនៅក្នុងច្បាប់យើងឃើញថាមានតែចៅក្រមស៊ើបសួរមួយទេដែលអាចបង្គាប់ឲ្យនគរបាលធ្វើការដែលលោបថតសម្លេងគេបានប្រសិនបើរឿងក្តីនោះត្រូវបានបើកការស៊ើបសួរហើយបើគាត់សង្ស័យទៅទេអត់មានភស្តុតាងអីសោះចៅក្រមស៊ើបសួរអត់តាន់បើកស៊ើបសួរគឺការសម្រេចចិត្តដោយនគរបាលខ្លួនឯងគឺអត់មានសិទ្ធិក្នុងច្បាប់យើងគឺហាមអញ្ចឹងងាកមកស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងវិញលោកមេធាវីបែបជាទស្សនៈផ្ទាល់ខ្លួនតើលោកយល់ដូចម្ដេចដែរចំពោះស្ថានភាពនៃការស្ដាប់សន្ទនាតាមទូរស័ព្ទនៅកម្ពុជាហើយមានការផ្សព្វផ្សាយជាសាធារណៈផងក្នុងករណីបែបហ្នឹងទីមួយគឺរដ្ឋធម្មនុញ្ញត្រូវបានគេបំពានព្រោះរដ្ឋធម្មនុញ្ញការពារសិទ្ធិឯកជនប្រជាពលរដ្ឋតាមពិតរដ្ឋបានធ្វើច្បាប់ការពារហើយតែបញ្ហានៅការអនុវត្តនេះនៅការអនុវត្តអញ្ចឹងទៅដោយសារប្រហែលជាអ្នកអនុវត្តហ្នឹងគាត់ច្បុកច្បល់ជាមួយនឹងក្រមព្រហ្មទណ្ឌហើយពួកក្រមព្រហ្មទណ្ឌមិននិយាយពីរឿងទូរស័ព្ទទេគេនិយាយពីរឿងការលបស្ដាប់លោកស្ដាប់ហើយបើសិនជាលោកស្ដាប់អីលោកថតអីបើសិនជាម្ចាស់គេដឹងហើយគេអត់តបអាហ្នឹងយើងចាត់ទុកថាយល់ព្រមដែរក្នុងក្រមរំដោះអញ្ចឹងតែនៅក្នុងច្បាប់ស្ដីពីតទូរគមនាគមន៍អត់និយាយយ៉ាងដូចនោះទេគឺត្រូវតែមានការព្រមព្រៀងជាមុនស្ថានភាពនៅប្រទេសយើងគឺអាចនិយាយបានទេថាពលរដ្ឋគ្មានសិទ្ធិឯកកជនទេលោកមេធាវីបើសូមតែទូរស័ព្ទក៏មានការលួចស្ដាប់មានការផ្សាយជាសាធារណៈដូចបានឃើញស្រាប់បាទអាចថាអញ្ចឹងក៏បានពីព្រោះហរែងពាក្យហៅថាសិទ្ធិគឺមានន័យថារដ្ឋត្រូវការការពារហើយការការពាររបស់រដ្ឋនោះវាមានហរែងដំណាក់ការបើគេទី1គឺតើមានចែងក្នុងរដ្ឋធម្មនុញ្ញហើយនៅបាទយើប្រទេសយើងគឺមានរដ្ឋធម្មនុញ្ញចែងហើយចែងពីសិទ្ធិឯកជនភាពរបស់ប្រជាពលរដ្ឋណាហើយតើមានច្បាប់ក្នុងស្រុក
ការពារហើយនៅយើងមានច្បាប់ហើយដូច្នេះនៅបញ្ហាបញ្ហាត្រង់អ្នកអនុវត្តច្បាប់ឬសូការថតអីចឹងហើយអត់មានការធ្វើការសង្កេតអត់មានការតាមដានអត់មានការបង្ក្រាបធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចបារម្ភទាំងអស់គ្នាទាំងអស់គ្នាហើយដូច្នេះមានន័យថាសិទ្ធិរបស់យើងអត់ទាន់បានការពារចាប់ចង់ចាប់ដើមទេគឺយើងមានរដ្ឋធម្មនុញ្ញយើងមានក្រមព្រំប្រទានយើងមានច្បាប់ទូរគមនាគមន៍ក៏ប៉ុន្តែយើងការអនុវត្តនៅហោងធ្លុងសម្រួលចុងក្រោយលោកមេធាវីបើកម្ពុជាយើងសិទ្ធិឯកជនមិនត្រូវបានគោរពអញ្ចឹងប្រជាពលរដ្ឋគួរតែកុំនិយាយរឿងសម្ងាត់រឿងឯកជនរឿងស្ថានភាពជំងឺរឿងដែលហៅថាសម្ងាត់ហ្នឹងតាមទូរស័ព្ទទេឬមួយក៏ឈប់ប្រើទូរស័ព្ទតែម្ដងទៅអញ្ចឹងតែយ៉ាងម៉េចបាទឥឡូវនេះគេថាប្រជាពលរដ្ឋទូទាំងខ្ញុំមិនដឹងខ្ញុំមិនបានធ្វើ survey ក៏ប៉ុន្តែភាគច្រើនគឺការសំខាន់ខ្លាំងគឺគាត់ហ៊ាននិយាយទេពេលអាចបើសិនជាយើងប្រជាពលរដ្ឋធម្មតាក៏អត់បញ្ហាទេណាក៏ចេះនិយាយអីហ្នឹងទៅនឹកឃើញថាគ្មានណាមួយតាមជាបាក់ក៏ប៉ុន្តែអ្នកដែលមានមុខមាត់អង្គការមន្ត្រីអីផ្សេងផ្សេងឬក៏សកម្មជនអីផ្សេងផ្សេងគឺលែងហ៊ាននិយាយតាមទូរស័ព្ទអាហ្នឹងនិយាយទៅនឹងខ្ញុំគិតថាអាចទៅកំពុងតែមានរឿងបញ្ហាកាលឡើងព្រោះតាមខ្ញុំដឹងគឺមានមិត្តភក្តិខ្ញុំជាច្រើនដែរដែលគាត់ចាប់ដើមលេងហ៊ាននិយាយតាមទូរស័ព្ទបាទហើយជាពិសេសជាពិសេសទៅទៀតដោយសារឃើញបច្ចេកវិទ្យានៅក្នុងដែរតាមកុនតាមអីហ្នឹងបង្ហាញថាដែរការនិយាយគ្នាតាមទូរស័ព្ទមិនមានសុវត្ថិភាពទេហើយដូច្នេះរឿងការសំខាន់ចាប់ដើមឈប់និយាយតាមទូរស័ព្ទហើយលោកនាងជាទីមេត្រីមុននឹងបញ្ចប់ខ្ញុំបាទសូមសង្ខេបព័ត៌មានជាសំខាន់ៗឡើងវិញលោកហ៊ុនសែនកាន់តំណែងជានាយករដ្ឋមន្ត្រីជាង30ឆ្នាំហើយលោកថានឹងបន្តគ្រប់គ្រងអំណាចជាង10ឆ្នាំទៀតបើសិនជាពលរដ្ឋនៅតែបោះឆ្នោតគ្រប់គ្រងប៉ុន្តែទីភ្នាក់ងារចារកម្មអាមេរិកបានបង្ហាញរបាយការណ៍ថាលោកហ៊ុនសែនកំពុងតែគំរាមកំហែងស្ថាប័នប្រជាធិបតេយ្យដើម្បីគ្រប់គ្រងអំណាចការចាប់ឃុំខ្លួនលោកកឹមសុខារំលាយគណៈបក្សសង្គ្រោះជាតិបាត់ប្រព័ន្ធផ្សព្វផ្សាយអេក្រិចនិងគម្រាមកំហែងក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សនោះបានជំរុញឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនាំមុខគេផ្ដាច់ជំនួយដល់កូជូបនិងបន្តគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាខណៈដែលស្ថានភាពនយោបាយមិនទាន់វិលទៅរកស្ថានភាពដើមវិញនោះប្រទេសអាល្លឺម៉ង់ពេលនេះបានជួបដំណឹងពីការផ្អាកផ្ដាល់ទឹកដីដល់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជារួមទាំងលោកហ៊ុនសែននិងគ្រួសារផងប៉ុន្តែកម្ពុជាថាចំណាត់ការរបស់អាល្លឺម៉ង់ជាការមិនឲ្យតម្លៃដល់ប្រព័ន្ធតុលាការនៅកម្ពុជាលោកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា